ក្នុងម៉ូតនេះគឺខ្ញុំអត់មានប្រើកញ្ចក់តចុងទេមិនមែនអត់ចង់ប្រើទេដោយសារវាអត់មានកញ្ចក់តចុងអញ្ចឹងណាអញ្ចឹងទៅខ្ញុំក៏ប្រើជាមួយនឹងជែលក្រាស់ហ្នឹងយកសុទ្ធហ្មងប្រើកញ្ចែលច្រាស់អីជែលច្រាស់ជែលក្រាស់ហ្នឹងទាំងអស់ហ្មងទាំងតទាំងស្អីមកកាផ្លេហ្មងគឺប្រើជែលក្រាស់ហ្នឹងទាំងអស់អញ្ចឹងខ្ញុំប្រើជាមួយនឹងពុម្ពហើយខ្ញុំយកមកបិទលើកញ្ចក់ហ្មងហើយអ្នកទាំងអស់គ្នាអាចគិតថាអុយមើលទៅរាងសាំញ៉ាំប៉ុន្តែបើអ្នកទាំងអស់គ្នាធ្វើច្រើនដងអ្នកទាំងអស់គ្នាថាដឹងថាពេលដែលប្រើហ្នឹងទៅវាស្រួលស្រួលហើយវាវាអត់ដូចកញ្ចក់ពាក់ឯងនិយាយម៉ាត់និយាយមួយម៉ាត់គឺវាអត់ដូចកញ្ចក់ពាក់ទេពេលដែលអ្នកនរគ្នាធ្វើអាហ្នឹងគឺកុំដាក់ក្រាស់ពេកបើសិនជាដាក់ក្រាស់ពេកវាឃើញកប៉ាងកប៉ាងហើយហើយមូលហេតុដែលខ្ញុំចូលចិត្តធ្វើអញ្ចឹងដោយសារតែវាចេញតម្រងកញ្ចក់ខ្ញុំមកតូចអត់ដូចខ្ញុំពាក់កញ្ចក់ពាក់កញ្ចក់ធ្វើលឿនប៉ុន្តែមកពីកញ្ចក់ខ្ញុំមិនដឹងក៏មិនដឹងដោយសារតែប្រើទៅវាវារៀងកប៉ាងកប៉ាងធំធំជាងដៃអញ្ចឹងណាតែបើសម្រាប់ម៉ូតនេះធ្វើឲ្យគឺវារៀងតូចហើយនៅធ្វើឲ្យអ្វីដែលសំខាន់ជាងគេគឺរុះការរុះអ្នកទាំងអស់គ្នារុះឲ្យរៀងតូចមកឃើញអ្នកអ្នកទាំងអស់គ្នាអាចមើលវីដេអូនឹងបានឃើញកញ្ចក់មានរៀងតូច។